ចំពេលដែលពិភពលោកប្រពខួបនៃការប្រកាសជាសកលអំពីសិទ្ធិមនុស្សកាលពីថ្ងៃអាទិត្យទី10ខែធ្នូឆ្នាំ2023សម្តេចប៉ាវ្រាន់ស៊ីស្កូបានមានព្រះបន្ទូលថាការបដិញ្ញាចិត្តដើម្បីសិទ្ធិមនុស្សគឺមិនត្រូវបញ្ចប់ដាច់ខាតសម្តេចប៉ាវបានមានបន្ទូលនៅខួប75ឆ្នាំនៃទិវាសិទ្ធិមនុស្សនេះថាសេចក្តីថ្លែងការណ៍ជាសកលអំពីសិទ្ធិមនុស្សដូចជាផែនការមេមួយសម្តេចប៉ាបបានមានបន្ទូលបន្ថែមទៀតថាទម្រាំដល់ការប្រកាសនេះចេញជាសកលបែបនេះវាទៀមទាក៏ដូចជាឆ្លងកាត់នៅជំហានជាច្រើនហើយពេលខ្លះក៏មានការថយក្រោយផងដែរសម្តេចប៉ាបបានមានបន្ទូលទៀតថាការបដិញ្ញាចិត្តចំពោះសិទ្ធិមនុស្សមិនទាន់ចប់ទេសូមបន្តយកចិត្តទុកដាក់ហើយកុំបោះបង់ការបដិញ្ញាចិត្តក៏ដូចជាការតស៊ូដើម្បីការពារសិទ្ធិមនុស្សនៅក្នុងស្ថានភាពជាក់ស្ដែងក្នុងជីវិតប្រចាំថ្ងៃនេះក្នុងឱកាសនោះសម្តេចប៉ាបក៏បានលើកទឹកចិត្តឲ្យការពារសិទ្ធិមនុស្សនៅក្នុងតំបន់ផ្ទុះសង្គ្រាមដោយអំពាវនាវឲ្យការពារជនស៊ីវិលមន្ទីរពេទ្យនិងកន្លែងគោរពបូជាសាសនាក៏ដូចជាធ្វើការដោះលែងចំណាត់ខ្មាំងឲ្យត្រូវយកចិត្តទុកដាក់ចំពោះចំនួនប្រជាធិបតេយ្យនៅតំបន់ដែលមានទំនាស់